ីចាប់ណាពេលនឹកដល់អូនទោះកាត់បេះដូងចោលភ្លេចអូនមិនបានសងអនុសាយើងដឹកមួយឡានមិនអស់ចំណត់យន្តហោះចោលចតលែងបានអូនឈឺចាប់ណាពេលនឹកដល់បងរឿងរ៉ាវកន្លងអូនមិននឹកស្មានពីកែមួយឃ្លាឲ្យយើងបែកគ្នាបានបដិញបងមិនហាមខ្លាំងណាបែកគ្នាទាំងនៅស្រលាញ់អូនធ្លាប់សុំត្រូវគ្នាវិញតែវាមិនអាចនោះឡើយព្រោះចំណត់នេះឥឡូវអ្នកថ្មីចតហើយសុំទោសត្រានត្រៃដែលបងត្រជាចាប់ណាពេលនឹកដល់បងរឿងរ៉ាវកន្លងអូនមិននឹកស្មានពីកែមួយឃ្លាឲ្យយើងបែកគ្នាបានបដិញបងមិនហាមថ្ងៃដែលអូនចាកចេញស្ដាយក្រោយខ្លាំងបែកគ្នាទាំងនៅស្រលាញ់អូនធ្លាប់សុំត្រូវគ្នាវិញតែវាមិនអាចនោះឡើយព្រោះចំណត់នេះឥឡូវអ្នកថ្មីចតហើយសុំទោសត្រានត្រៃដែលបងត្រជាសាទៅស្គាល់ធម្មតាតែចិត្តស្នេហានៅតែដិតមិនប្រែអូនក៏ដូចគ្នាមិនដែលភ្លេចបងទេជាតិក្រោយសុំក្បែរបែកគ្នាបងស្ដាយក្រោយណាស់មិនគួរយើងបែកគ្នាខកខ្នងឈឺចង្កេះបញ្ហាក្រពះពោះពេញរ៉ាំរ៉ៃគេងមិនសូវលក់កំឡុងចុកខ្សោយឧស្សាហ៍ឈឺកកខ្ចោញឹកញាប់និងបញ្ហាសុខភាពជាច្រើនមុខទៀតសូមណែនាំបងប្អូនពិសាទឹកយិនសិនម៉ាក់អ៊ីអ៊ីផលិតផលសុទ្ធពីប្រទេសកូរ៉េ